ស្មាតហូមគ្រប់ជំរាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកជាលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននឹងជាមួយដឹងផ្សេងៗតាមរយៈបណ្ដាញសង្គមយូធូបទាំងអស់ជាទីគោរពរាប់អានបាទមកជួបគ្នាសាជាថ្មីទៀតហើយបាទជាមួយនឹងអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាក្រសួងសុខាភិបាលនឹងធ្វើសន្និសីទសារព័ត៌មាន ពីវិធានការតុបស្កាត់ការឆ្លងកូវីដ-19 និងជំងឺឆ្លងកាចសាហាវបាទមកក្រសួងសុខាភិបាលសូមគោរពជំរាបជូនសាធារណជនឲ្យបានជ្រាបថាក្រសួងសុខាភិបាលរួមគ្នាជាមួយនឹងក្រសួងយុតិធធម៌នឹងធ្វើសន្និសីទសារព័ត៌មានស្ដីពីច្បាប់ស្ដីពីវិធានការតុបស្កាត់ការឆ្លងរាលដាលនៃជំងឺកូវីដ-19 និងជំងឺឆ្លងកាចសាហាវបាទនឹងប្រកបដោយគ្រោះថ្នាក់ធ្ងន់ធ្ងរផ្សេងទៀត បាទដែលនឹងប្រព្រឹត្តទៅនាព្រឹកថ្ងៃច័ន្ទទី15ខែមីនាឆ្នាំ2021វេលាម៉ោង9:00និង00:00នាទីព្រឹកនៅទីស្តីការក្រសួងសុខាភិបាលលោកជំទាវវិជ្ជបណ្ឌិតអៅវ៉ាន់ឌិនរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងសុខាភិបាលបានបន្តថាសន្និសីទសារព័ត៌មាននេះនឹងមានបាទការអញ្ជើញចូលរួមដោយអាយចំដំសាស្ត្រាចារ្យមុំប៊ុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលនិងអាយចំដំការិតរដ្ឋមន្ត្រីក្រសួងយុតិធធម៌អាស្រ័យហេតុនេះសូ
subscribe